សំណួរនៅថ្ងៃនេះសួរថាតើកំឡោះហើយនឹងក្រមុំនៅក្បែរគ្នាតើមានរឿងអ្វីកើតឡើងកំឡោះហើយនឹងក្រមុំនៅក្បែរគ្នាគឺបង្កើតបានជាចរន្តអកេសនីដ៏ខ្លាំងក្លាចឹងពេលកំឡោះហើយក្រមុំនៅក្បែរគ្នាគេមិនបាច់ប្រើភ្លើងទេចឹងកាលពេលខ្ញុំនៅកំឡោះលោកម្ចាស់ហើយមិនដឹងថាយ៉ាងម៉េចទេចេះតែស្រីវស្រីវងាហើយរៀងបុកពោះមិនដឹងទេឡើងញោមទ្រង់ដឹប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 ប្របាក់យល់ណាស់លោកម្ចាស់ក្រែងលោកអត់ស្រួលខ្លួនទេដឹងបាទខ្ញុំវិញនៅចិត្តស្រីស្រីរៀងស្រីវស្រីវដល់ពេលមកសន្ទុះក្រោយមកស្រាប់តែឈឺចុះវាមិនដែលទេអ្ហាបាទខ្ញុំនៅចិត្តកំមុំកំមុំអាយ៉ាអាយ៉ៃខ្ទេចអាយ៉ាអាយ៉ៃស្អីគេអាយ៉ាដៃនឹងលូកទៅដាច់លូកទៅដាច់កញ្ចក់ស្រីស្រីសើវែងវែងបាទយើងនៅក្បែរស្រីស្រីវិញណាចេះតែក្តៅខ្លួនក្តៅមុខក្តៅមាត់ក្តៅគ្រប់កន្លែងហើយចាំមិនងូតទឹកទៅអេច្រឡំម៉ៃប៉ែអើយងូតទឹកក៏បាត់ស្អំតកក៏បាត់ដែរហើយចឹងធ្វើម៉េចបានបាត់តើត្រូវមកឲ្យភ្លៀងបោះគេហ្នឹងបានបាត់អេបើខ្ញុំវិញណាបេះដូងលូតបឹបបឹបបឹបបេះដូងស្ទើរតែលូតចេញក្រៅបើយើងនៅក្បែរស្រីស្រីវិញណាកំរើកអវយវៈគ្រប់កន្លែងកំរើកកន្លែងណាខ្លះគ្រប់កន្លែងហើយចាំបាច់សួរបច្ចៈមិនមែននៅក្បែរស្រីស្រីគ្រប់គ្នាសុទ្ធតែបុកពោះឯណាបាទនៅក្បែរក្រមុំខ្មៅខ្មៅបេះដូងមានលូតឯណាបាទក្បែរក្រមុំសសឬប្រូចញាប់ញ័រចិនដាប្រូតេអ៊ូននាងប្រាវីខែស្បែកម៉ាត់រលោងស្រស់ថ្លាសំណួរសួរថាតើសម្បកអវ័យនៅពេលចុងក្រោយខ្លាយជាធូលីដីអានឹងគឺសម្បកដបសម្បកអីហ្នឹងសម្បកដបណាខ្លាយជាដីទេហើយចុះសម្បកកំប៉ុងពីអ្នកបងប្អូនគេនេះធ្វើគិតបន្តិចមើលហើយចាំឆ្លើយមើលសម្បកកង់ហើយសម្បកកង់ក្រែងកស៊ូអ្វីលោកព្រះសម្បកដែលអាចខ្លាយជាធូលីដីបានគឺសម្បកផ្លែឈើនិងសម្បកអ្វីដែលអាចរលួយសម្បកអ្វីក៏ដោយឲ្យតែតិនជាតិពេលរលួយខ្លាយជាជីតើមិនមែនខ្លាយជាដីឯណាហើយជុំបើដាក់ជាមួយដីវាមិនខ្លាយជាដីអានឹងដីដែលមានជីជាតិនោះចឹងសម្បកចេកក៏ជាដីដែលមិនប្រកាច់ថាខុសទៀតហើយចឹងគេចាំបាច់ចាក់ដីនាំអស់លុយដើររើសសម្បកចេកយកមកចាក់ថ្មងទៅអាត្រូវក្របចុំឲ្យលេងជីចឹងហ្មងអាណាជីមុនមិញច្រឡំមុនអីតើអើច្រឡំដូចតែគ្នានឹងសម្បកដែលចុងក្រោយខ្លាយជាធូលីដីចម្លើយមានតែមួយគឺជាសម្បកកាយរបស់មនុស្សសំណួរបន្ទាប់តើសម្បកអ្វីដែលចេះឈឺចាប់អាប្រកាច់មិញហាមឆ្លើយសម្បកកងកោវិចេះឈឺចាប់ពេលដែលយើងជិះវាក៏សឹកតាមពិតវាក៏ចេះឈឺចាប់ដែរជិះកង់មកយោហើយមិនដែលឮសម្បកកង់ស្រែកថាឈឺចាប់ណាស់សោះវៃសម្បកដែលឈឺចាប់នោះគឺអូនក្បត់រូបបងធ្វើឲ្យស្នេហាយើងប្រែសៅមងរូបពិបាកជាងស្លាប់ដូចធ្លាក់អណ្ដូងអូនបានយកបេះដូងបងទៅហើយពេលនេះបងសល់តែសម្បកបេះដូងនោះគឺសម្បកបេះដូងហើយជួយបើត្រូវការសម្បកកង់ឡានល្អល្អតើទៅរកនៅឯណាទៅចង់បានសម្បកកង់នឹងថាស្ពល់ល្អល្អគឺនៅហេងហេងនៅទល់មុខវិទ្យាល័យសាមគ្គីនៅពេលនេះសូមស្វាគមន៍មកកាន់យុទ្ធសាស្ត្រស្នេហាសំណួរសួរថាតើមនុស្សស្រីស្មោះស្នេហ៍ភាគច្រើនរកស៊ីនឹងធ្វើការអ្វីសួរនឹងប្រុងចម្រើនអ្នកស្មោះស្នេហ៍មែនទេនិយាយរួមស្រីស្រីនៅស្រុកស្រែគឺស្មោះលោកម្ចាស់វាមិនដាណាក្រនៅស្រុកស្រែស្មោះរីវៃអញ្ចឹងអ្នកនៅក្រុងសរសាវ៉ាទាំងអស់ឲ្យម៉េចមនុស្សស្រីដែលស្មោះស្នេហ៍គឺមនុស្សស្រីដែលមានទ្រព្យច្រើនអត់យល់ទេហេសែមផលមួយមកហើយចុះមានអីប្របាក់យល់គេមានទ្រព្យចាយមិនខ្វះហើយគេចង់បានតែស្នេហាស្មោះមួយប៉ុណ្ណោះគឺគ្រប់គ្រាន់ហើយនារីស្មោះស្នេហ៍ភាគច្រើនគឺអ្នកលក់ចេកចៀនជុំហើយមានតាក់ទងអីជាមួយចេកចៀនហើយចុះគ្នានឹងចិត្តខ្លាញ់នឹងចិត្តភ្លើងមុខវាមិនអាក្រក់អញ្ចឹងស្នេហ៍ស្មោះមួយគ្រប់គ្រាន់ហើយខ្ញុំថានារីដែលស្មោះស្នេហ៍ជាងគេគឺច្បាស់ជាដូនជីហើយអីយ៉ាយកចាស់មកលេងសាយទិញរੂកគាត់បែកពីសង្សារហើយមិនយកសង្សារទៀតទេគាត់បួសអស់មួយជីវិតអានឹងមិនហៅថាស្មោះស្នេហ៍ទេយើងថានារីដែលស្មោះស្នេហ៍ជាងគេនោះគឺនារីអ្នកវ័យបុកស្រាវជ្រាវដល់អ្នកវ័យបុកទៀតអើមកពីប្រុសក្បត់នឹងហើយបានទៅរៀនវ័យបុកហើយពេលទៅហាត់ចេះហើយជួបឯកន្លែងណាកូនណៃអាវ៉ាអើយនារីដែលស្មោះស្នេហ៍គឺកូនតកែធ្យូងលោកម្ចាស់មុខខ្មៅគ្មានអ្នកស្រឡាញ់គ្មានណាគ្រាន់តែកូនតកែធ្យូងមុខខ្មៅទេវ័យចុះលោកគេលៀបម្សៅឲ្យសរូវហើយស្រីស្រីឲ្យតែមុខអាក្រក់ស្មោះស្នេហ៍ហ្មងអីតែមនុស្សប្រុសមិនចឹងទេមុខអាក្រក់ឲ្យតែមានក្តាហាសាវ៉ាលឺអាស្អាតស្អាតទៀតនារីដែលស្មោះស្នេហ៍ខ្ញុំគិតថាគឺជាសិស្សសាលាក៏ព្រោះតែសិស្សសាលាតែងតែជួបស្នេហាដំបូងលោកម្ចាស់ហើយចុះអាមិនដំបូងនោះនារីដែលស្មោះស្នេហ៍មិនប្រើទូរស័ព្ទសម្រាប់ទេញ៉ែមិនប្រើ Facebook ឬ Chat ទេទីក៏មិនដើរលេងដោយស្ទីលស្ទីលដែរនោះទើបហៅថានារីស្មោះស្នេហ៍មានដែរឲ្យស្រីស្រីសម័យនេះអត់លេង Facebook មានតើគឺលោកយាយខ្ញុំគេនិយាយពីស្រីស្រីណាយាយខ្ញុំមិនស្រីទេចុះតើគ្រឹះស្ថានបោះពុំផ្សាយបង្កើតដើម្បីអ្វីពីម៉ាត់យ៉ាងខ្លីអត់ដឹងដូចជាអត់ដឹងទេលោកម្ចាស់អើយគ្រឹះស្ថានបោះពុំផ្សាយបង្កើតឡើងដើម្បីបោះពុំផ្សាយនឹងហើយដូចជាគ្រឹះស្ថានបោះពុំផ្សាយកៅឡុងសូមស្វាគមន៍មកកាន់អង្គប្រជុំយុទ្ធសាស្ត្រស្នេហាតើស្នេហាពេលដែលធ្វើឲ្យឈឺចាប់តើឲ្យឈឺចាប់ដល់កម្រិតណាចុំ
អីឥឡូវនឹងគេវាស់ទៀតនោះបើតាមយើងស្មានប្រហែល2ម៉ែត្រចុះគ្មានណាឈឺចាប់2ម៉ែត្រទេវៃកាលយើងខូចចិត្តជាមួយសង្សារដូចជ្រោះលុយបាត់$100អញ្ចឹងហើយមិនទៅអញ្ចឹងអើហើយចុះបើគេជាពាក់100ហើយពេលបែកគ្នាគេមានសងឯណាខ្ញុំសុំឆ្លើយម្ដងចុះការឈឺចាប់នៃស្នេហាឈឺប្រៀបដូចជាមុតបន្លាឈឺដូចជាដាក់មួយជើងដាច់ផ្ងើវល់វល់ដូចជាស្រវឹងស្រាបើការខ្ញុំឈឺចាប់ព្រោះស្នេហាក្តៅក្រហល់ក្រហាយដូចស៊ីណែមភ្លេចយកមកទេចេញអញ្ចឹងកាលពេលដែលខ្ញុំឈឺចាប់ព្រោះតែស្នេហាឈឺចាប់ដូចដាវធ្លាក់លូអញ្ចឹងបើស្នេហាខ្ញុំវិញពីដំបូងផ្អែមដូចប៊ឺកឡុកយើងសន្យាជាមួយគ្នាជួយសង្ខេបបន្តិចទៅអូននិយាយថាតបិតតែពេលអូនកើតមកគឺនៅលើទ្រូងម្ដាយអូនប៉ុន្តែសុំស្លាប់ទៅវិញនៅលើទ្រូងបងតែពេលនេះពាក្យសន្យាទៅណាអោះចប់នៅនោះចប់ហើយសូមអរគុណសូមជម្រាបលាពេលខ្ញុំបាយស្នេហាដំបូងនោះខឹងខ្លាំងដូចទាលុយម៉ៃអត់បានចាយចឹងនៅលើលោកនេះគ្មានអ្វីឈឺចាប់ជាងស្នេហាឈឺខ្លាំងបំផុតដល់កម្រិតណាគឺឈឺចាប់ពេញអោរ៉ាឈឺប្រហែលគេវាយប្រមាណដៃគឺឈឺលើសគេវាយ100ដៃចឹងស្នេហាពិតជាមានដំឡៃក្តៅដូចកម្ដៅ100អង្សាសេឈឺរហូតដល់មិនចង់ឃើញលោកាអាចគិតខ្លីចង់ផ្ដាច់សង្ខារសំណួរទី2តើពាក្យថាទាល់មានន័យដូចម្ដេចបាទខ្ញុំវិញធ្លាប់ទាល់ម្ដងពេលដែលសង្សារមកបុកគ្នា3នាក់មិនដឹងធ្វើម៉េចហើយចុះមិនធ្វើមេអបិតត្មងទៅពាក្យថាទាល់បានន័យថាអស់ផ្លូវដើរហើយมันអាចអស់ផ្លូវដើរទេបើនៅតែមានពាក្យថាដោះទាល់បើទាល់ត្រូវការប្រាក់បន្ទាន់ឬក៏ត្រូវការប្រាក់ដើម្បីពង្រីកមុខរបរសូមទំនាក់ទំនងទៅហាងបញ្ចាំ VTC Cash Express សំណួរថ្ងៃនេះសួរថាតើការពៀបាល់ហើយនឹងការពៀសង្សារខុសគ្នាត្រង់ណាវាដូចតែគ្នានឹងការពៀបាល់មិនឲ្យគូភាគីដណ្ដើមបានរីឯសង្សារយើងក៏អញ្ចឹងមិនចង់ឲ្យគេដណ្ដើមបានទេហើយចុះសង្សារពេលឯងសុទ្ធមកទំហឹងដូចបាល់ចឹងមែនហ៎យើងធ្វើដូចគ្នាឬសង្សារណប់ចិត្តខំធ្នាក់ខំធ្នោមចង់ងប់មែនទាត់មកទំហឹងដូចបាល់ឯណាខ្ញុំគិតថារឿងនេះវាដូចតែគ្នានោះទេការពៀសង្សារតោះតើការពៀស្អិតដូចបាល់អញ្ចឹងទៅគ្មានណាដណ្ដើមសង្សារបានហើយបើថាដូចគ្នាអញ្ចឹងពេលបាល់ធូរខ្យល់គេបាច់ចូលខ្យល់ហើយចោះសង្សារក្អូនឯងបាច់ចូលខ្យល់ដែរចុះចិត្តតែយកមកប្ដូរគ្នាអត់ទន្លងសោះគេឧទាហរណ៍បណ្ដើបាល់ឲ្យស្អិតកុំឲ្យគេដណ្ដើមបានកីឡាករត្រូវតែស្រឡាញ់បាល់ដូចស្រឡាញ់សង្សារអញ្ចឹងដូចអ្នកមានសង្សារត្រូវចេះមើលថែសង្សារត្រូវតែខែសង្សារព្រោះតែមិនចង់ឲ្យទៅណាហេតុរហូតបេះលហុងគេថាយើងនឹងលហេមលហាមមានសង្សារត្រូវតែខែទោះគេធុញក៏ត្រូវតែខែទៀមទាមុខក្រាស់បន្តិចប្រឹងតាមឲ្យស្អិតបន្តិចបើយើងហ៊ានតែប្រហែលស្នេហានឹងបាត់តែមួយពព្រិចសូម្បីតែជាកីឡាករគ្រប់គ្រងបាល់ត្រូវប្រើតិចនិចបើសិនរបូតបាល់ចេញពីជើងប្រកាសជាអាចដណ្ដើមមកវិញតែបើស្នេហ៍មានម្នាក់បែកចេញមិនប្រកាសទាញបានវិញឡើយយ៉ាងម៉េចឲ្យយល់នៅណប់ចិត្តហើយមិនដែលលេងបាល់ទេក៏អីចាំតែរៀនទាត់បាល់ជាមួយខ្ញុំនៅក្លឹបកីឡាបាល់ទាត់ហើយនៅបាល់ផ្ទះរូ